សុខសបនិមិត្តពេលក្រនឹកឃើញថាមាននឹងបានសុខពេលតូចនឹកឃើញថាបានធំនឹងបានសប្បាយពេលស្រឡាញ់អ្នកណានឹកឃើញថាបានអ្នកនឹងមកនឹងរីករាយពេលអត់កូននឹកថាបានកូនមកនឹងបានសុខហើយតែពេលបានហើយហាក់ដូចជាបានសប្បាយមួយគ្រាតូចប៉ុណ្ណោះបញ្ហាក៏ចាប់ផ្ដើមមានជាបន្តបន្ទាប់បន្តកន្ទុយគ្នាមិនចេះចប់មិនចេះហើយឡើយថាក្រទៅលំបាកពេលមានហើយក៏ខ្វល់ខ្វាយវិលវល់រកសុខពុំសូវឃើញឡើយអ្នកខ្លះមានតែទ្រព្យមានតែមុខតែក្នុងចិត្តក្រៀមក្រំស្វិតស្រពូនក្តៅក្រហល់ក្រហាយគ្មានសេចក្តីសុខឡើយដើម្បីបានសេចក្តីសុខប្រសើរជាងនេះយើងម្នាក់ម្នាក់គួរស្វែងរកទ្រព្យសម្បត្តិខាងក្នុងខ្លះដូចជាភាពរស់រាយស្រស់ស្រាយទឹកចិត្តត្រជាក់សេចក្តីស្រឡាញ់ការខន្តីអត់ធន់ការរក្សាចិត្តឲ្យគិតរឿងល្អរឿងបុណ្យកុសលរៀនលះបង់កំហឹងក្រេវក្រោធរៀនអត់ឱនយោគយល់រៀនជួយគេដោយចិត្តមេត្តារៀនភ្លេចរឿងដែលហួសទៅហើយរៀនលះចិត្តច្រណែនរៀនស្ដាប់ធម៌ចម្រើនបញ្ញារៀនទទួលស្គាល់ការពិតនៃជីវិតបើជួបរឿងល្អក៏ទទួលបើជួបរឿងមិនល្អក៏មិនទោសមនុស្សមានស្មារតីរឹងប៉ឹងរក្សាចិត្តមិនឲ្យឃ្លានខ្លួនឡើយបើអ្នកមានទ្រព្យខាងក្រៅផងហើយសន្សំទ្រព្យត្រជាក់ត្រជាក់ខាងក្នុងផងអ្នកនឹងបានសុខច្រើនតែពីលើកយកប្រធានបទមួយតទៅនឹងសេចក្តីសុខ4យ៉ាងសម្រាប់អ្នកគ្រប់គ្រងផ្ទះដែលយើងគួរស្វែងយល់ថាទៅធ្វើម៉េចដើម្បីបានសេចក្តីសុខតាមទស្សនៈរបស់ពុទ្ធសាសនាសេចក្តីសុខ4យ៉ាងដើម្បីបានសេចក្តីសុខក្នុងជីវិតជាអ្នកគ្រប់គ្រងផ្ទះជាគ្រហស្ថហ្នឹងពុទ្ធព្រះអង្គសម្ដែងទី1គឺអដ្ឋិសុខអត្ថិសុខមានន័យថាសុខកើតចេញពីការមានលុយមានកាក់មានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតបើយើងអត់លុយអត់កាក់ដែលខ្ចីបុលគេនឹងវេទនាណាមិនបានសុខទេចឹងចាំបាច់ត្រូវតែមានចំណេះជំនាញសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតផឹងប្រែងតស៊ូធ្វើម៉េចឲ្យបាន
ចំណេះមួយណាពិតប្រកបមុខការមួយណាឲ្យពិតប្រកបដើម្បីរកប្រាក់ចំណូលប៉ុន្តែរកប្រាក់ចំណូលហ្នឹងក៏ត្រូវរកដោយសុចរិតទៀងត្រង់ដែរកុំទៅលួចឆក់ប្លន់ធ្វើបាបគេងប្រវាញ់គេមិនបានសុខទេជាពិសេសជៀសវាងចំនួនខុស5ប្រការលក់មនុស្សលក់គ្រឿងសត្រាវុធចិញ្ចឹមសត្វលក់វាអាចចំណេញមែនប៉ុន្តែវាប៉ះពាល់ជីវិតណោះចិញ្ចឹមទៅគេយកទៅសម្លាប់តែហ្នឹងមិនល្អទេហើយនឹងលក់ថ្នាំពឹសថ្នាំពុលហើយនឹងលក់ស្រាឥឡូវសបោស្រាមែនតើលក់វាចំណេញប៉ុន្តែវាបកគ្រោះថ្នាក់ដល់អ្នកទទួលទានណោះអាចជាជំងឺផងអាចជាគ្រោះថ្នាក់ចរាចរណ៍អាចជាអំពើហិង្សាអញ្ចឹងបើអាចជៀសបានគួរតែជៀសសក់ព្រោះមានទ្រព្យសម្បត្តិប៉ុន្តែទ្រព្យហ្នឹងបានមកដោយសុចរិតដល់ទី2លោកហៅថាភោគៈសុខមានន័យថាសុខកើតពីការចេះប្រើប្រាស់ទ្រព្យហ្នឹងឲ្យបានត្រឹមត្រូវតែខ្លះរលួយបានប៉ុន្តែទៅផឹកស៊ីស្រីញីលបែងដាច់យប់រហូតចឹងទៅអាហ្នឹងវាប៉ះពាល់ដល់សេចក្តីសុខតខ្លួនបំផ្លាញសុខភាពហើយប៉ះពាល់សេចក្តីសុខក្នុងគ្រួសារទៀតខ្ញុំគណនាជួបជាមួយបងប្រុសម្នាក់នោះគាត់រស់ស៊ីបានប៉ុន្តែដល់ពេលរស់ស៊ីបានគាត់សែបគប់មនុស្សខុសចឹងគាត់ក្រៅអូខេផឹកស៊ីស្រីញីរាល់ថ្ងៃតែជាលទ្ធផលគឺថាដួលហ្មងដួលអាមុខរបរក៏ដួលអាសេចក្តីសុខក្នុងគ្រួសារហ្នឹងក៏មានបញ្ហាទៀតអញ្ចឹងត្រូវប្រើប្រាស់ទ្រព្យសម្បត្តិហ្នឹងឲ្យត្រូវយកទៅធ្វើអីចាំម៉ែចាំឪចាំប្រពន្ធកូនឲ្យរៀនសូត្រហើយនឹងធ្វើបុណ្យធ្វើទានជួយសង្គ្រោះដល់សង្គមខ្លះទៅដល់វត្តអារាមអីចឹងទៅដល់ទី3លោកហៅថាអនៈណសុខសុខដោយសារមិនជាពាក់បំណុលពាក់លុយគេជាពាក់លុយគេពិបាកបបាក់វភ័យវព្រួយវខ្លាចដល់ថ្ងៃវគ្មានលុយសងគេវវល់វល់ជុំការខ្ចីត្រឡប់ត្រលិនការទៅជាដើមដើមទៅជាការជុំវវល់វល់មែនតើអញ្ចឹងបើអាចកុំជាពាក់គេប៉ុន្តែអ្នករស់ស៊ីគេថាខ្ញុំកណ្ដាលរស់ស៊ីមិនឲ្យជាពាក់គេមិនបានថាបើជាពាក់ជាពាក់ចុះប៉ុន្តែថាមានលទ្ធភាពសងគេវិញហើយកុំជាពាក់គេវត្តករហូតដល់ឋានៈអត់មានអីសងអាហ្នឹងទុកហើយទុកមែនតើដល់ទី4នោះលោកហៅថាអនៈវច្ចៈសុខសុខព្រោះមិនធ្វើអីខុសច្បាប់មិនធ្វើអីខុសក្នុងធម៌មិនទៅលួចមិនទៅឆក់មិនទៅប្លន់មិនទៅចាប់ប្រពន្ធកូនគេទេអាហ្នឹងបើធ្វើអញ្ចឹងយើងចេះតែភ័យព្រួយបារម្ភខ្លាចគេមកសងសឹកឬខ្លាចច្បាប់ខ្លាចបលិសមកដាក់ទោសដាក់ទណ្ឌយើងតែប៉ុន្តែអំពើខ្លះអត់អត់ខុសក្នុងច្បាប់ទេប៉ុន្តែខុសទៅថាខឹងគេចំណែនគេស្អប់គេអត់ខុសទេអត់ខុសក្នុងច្បាប់ទេខឹងគេគេមិនចាប់ដាក់គុកប៉ុន្តែវាមុំមកវាក្តៅក្រហាយវាពិបាកចិត្តចឹងទៅវើលវាយស្មុគស្មាញតុកស៊ីក stress អីចឹងទៅអាហ្នឹងក៏វាមិនបានសុខទេត្បិតថាមានលុយត្បិតថាអត់ជាពាក់លុយគេប៉ុន្តែថាវាមិនបានសុខតាមផ្លូវចិត្តចឹងអានេះសំខាន់ណាស់រៀនរក្សាកាយនឹងក៏មិនឲ្យប៉ះពាល់អ្នកដតីវិចារនឹងក៏មិនឲ្យធ្វើឲ្យអ្នកដតីក្តៅក្រហាយប៉ុន្តែចិត្តនឹងក៏រីករាយសប្បាយព្យាយាមសាងអំពើល្អគុណធម៌រក្សាចិត្តនឹងឲ្យបានធំត្រូវទៅជីវិតនឹងបានសុខហើយនេះជាសេចក្តីសុខ4យ៉ាងរបស់កុហកអ្នកគ្រប់គ្រងផ្ទះអដ្ឋិសុខសុខព្រោះមានទ្រព្យភោគសុខសុខព្រោះចេះប្រើប្រាស់ទ្រព្យឲ្យបានត្រឹមត្រូវអ្នកសុខ
សក់ព្រោះមិនជាពាក់លុយគេបើជាពាក់គេត្រូវមានលទ្ធភាពសងអាអ្នកវាជាសក់សក់ព្រោះធ្វើអីដែលមិនខុសច្បាប់និងមិនខុសក្នុងធម៌អានឹងមានទាំង4ហ្នឹងជីវិតនឹងបានសុខឯងអនុមោទនា សំណាង សំណាងមកពីពាក្យថាសាងបើសាងល្អនាំឲ្យមានសំណាងល្អបើសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សេចក្តីសុខចម្រើនជាលទ្ធផលនៃអំពើល្អនិងការតស៊ូប្រឹងប្រែងរបស់អ្នកកន្លងមកជួបរឿងល្អជាផលនៃបុណ្យរបស់អ្នកមិនមែនជារឿងចៃដន្យទេតែសូមកុំភ្លេចខ្លួនកុំភ្លើតភ្លើនត្រូវប្រឹងសាងល្អបន្ថែមឡើងតែបើជួបរឿងមិនល្អវាជាលទ្ធផលនៃអំពើអាក្រក់ដែលអ្នកបានសាងពីមុនមកសូមកុំមួម៉ៅកុំខឹងកុំបន្ទោសអ្នកណាអីផលកម្មរបស់យើងទេរៀនទទួលស្គាល់ការពិតថារឿងវាបានកើតឡើងទៅហើយរួចប្រឹងដោះស្រាយទៅមួម៉ៅទៅក៏មិនដឹងបានផលអីមកវិញរឿងមិនល្អជាផលនៃបាបចាស់រីឯការខឹងមួម៉ៅជាបាបថ្មីដែលធ្វើឲ្យរឿងរ៉ាវកាន់តែអាក្រក់ឡើងបាបចាស់បានឲ្យផលខ្លះហើយអ្នកក៏បានធូរស្បើយពីបាបនោះខ្លះហើយដែរចូលព្យាយាមសាងល្អឲ្យបានច្រើនឡើងវិញសំណាងល្អនឹងកើតមានដល់អ្នកមិនខាន